ថ្ងៃនេះខ្ញុំមានរបៀបបុកទឹកត្រីយកមកបង្ហាញបងប្អូនណាទឹកត្រីកោះកុងឬមួយទឹកត្រីកពតខ្ញុំមានខ្ទឹមមាន13គ្រាប់ម្ទេសមាន8ហើយចានណាក៏បានដែរអ្នកឯងចង់បុកចានទូចចានធំអីក៏បានដែរឥឡូវខ្ញុំបុកកូនចានទូចនេះទឹកត្រីមួយចានក្រូចទូចឆ្មាមួយចានស្ករមួយចានដែរធ្វើម៉េចមកកំពុងមកស្រោចជាប់អាហ្នឹងមិនឆ្ងាញ់បើថាដាក់ស្មើដូចគ្នាប្រៃឥឡូវខ្ញុំចាប់ផ្ដើមបុកឲ្យបងប្អូនមើលណា មកពីហេតុអ្វីពេលដួងខ្ញុំប្រែបែកជាទុំខ្សោយទ្របលឺអូននិយាយបងចង់ជួបហើយចូលចាពាក្យថាស្នេហាផ្អែមល្ហែមដូចតាពីគ្រាមុនតើមានបទចម្រៀងមួយណាដែលអាចធ្វើឲ្យអូននឹកដល់បងធ្វើឲ្យស្នេហ៍ស្នូមានវាស្នេហ៍ធ្វើឲ្យចិត្តស្រីអូនមានចាំបងតើមានបទចម្រៀងមួយណាធ្វើឲ្យចិនដានៅស្រឡាញ់រូបបងហើយនៅតែនឹកស្នេហ៍គ្រាដំបូងដែលយើងជួបគ្នានាពេលរាត្រីសំដីអូនធ្វើឲ្យបងលងនឹងអូនទេសនា យើងបុកចឹងបុកឲ្យម៉ត់ឥឡូវយើងដាក់ស្ករបន្តិចទៅណាឲ្យវាឆាប់ម៉ត់ហើយណាមួយវាអត់ខ្ទាតខ្លាចខ្ទាតចូលភ្នែកអីយើងបុកដាក់ស្ករវាអត់ខ្ទាតទេទេដាក់ខ្ទាតចូលភ្នែកវាហិលយ៉ាប់ហើយ ស្នេហ៍កន្លងតែលោកអូនអូនមិនចាំបានទេទោះជាពេលវេលាដើរលួនទៅយ៉ាងណាក៏ចិនដាបងនៅតែចាំចាំមិនភ្លេចនោះពេលជាថ្ងៃរះហើយនេះបងនៅតែចាំអូនមួយ ឥឡូវយើងបកម៉ត់ហើយយើងដាក់ក្រូចឆ្មាចូលយើងដាក់តែក្រូចឆ្មាហើយស្ករសិនទេណាទឹកត្រីយើងអត់ទាន់ដាក់ទេខ្ញុំប្រាប់យុបងប្អូនទឹកត្រីនៅឃ្លីវគ្គមុនមុនហើយយើងលាយទុកប្រហែលជា10នាទីចាំយើងដាក់ទឹកត្រីព្រោះអីយើងដាក់ដំណើរគ្នាហ្មងវាប្រៃណាយើងដាក់ទឹកក្រូចស្ករទឹកត្រីដំណើរគ្នាគឺប្រៃហើយយើងទុក10នាទីក្រោយចាំយើងថែមទឹកត្រីព្រោះអីវាឈ្ងុយហើយវាឆ្ងាញ់ទៀតឃើញទេឥឡូវស្ករហើយនឹងក្រូចឆ្មាយើងទុក10នាទីក្រោយឥឡូវយើងដាក់ទឹកត្រីចូលទៅនេះទឹកត្រីនេះញ៉ាំជាមួយក្តាមញ៉ាំជាមួយញាំនិយាយញាំក៏អញ្ចឹងដែរញាំក៏ធ្វើទឹកត្រីអញ្ចឹងដែរបងប្អូនចង់ញាំជើងមាន់ញាំស្យងចេកញាំស្ពៃក្តោបឲ្យតែញាំធ្វើអញ្ចឹងទៅគឺល្មមគឺឆ្ងាញ់ហ្មងហើយចាំថ្ងៃក្រោយខ្ញុំប្រហាត់បងប្អូនធ្វើទឹកត្រីញ៉ាំបាញ់ឆែវញ៉ាំបាញ់ហយប៉ុន្តែចង់មើលនៅវីដេអូមានបាញ់ឆែវមានតាក៏ប៉ុន្តែខ្ញុំចង់ធ្វើតែទឹកត្រីតែមួយមុខហ្មងណាអានេះទឹកត្រីកោះកុងខ្ញុំប្រហាត់ហាត់បងប្អូនហើយមើលខ្ញុំភ្លក់មើលមិនវិញល្មមឃើញទេនេះញាំក៏បានស្អីក៏បានមកចប់ ធ្វើឲ្យស្នេហ៍ស្នងអូនមានរស្មីធ្វើឲ្យចិត្តស្រីអូននាងចាំបង អូនតាមដានវីដេអូរបស់ខ្ញុំណា ចម្រៀងមួយណាធ្វើឲ្យចិនដានៅស្រឡាញ់រូបបងហើយនៅតែនឹកស្នេហ៍គ្រាដំបូងដែលយើងជួប ណា ពេលរាត្រី ហើយយើងញ៉ាំជាមួយបាយណាយើងបុកទឹកត្រីចឹងហើយយើងស្រោចពីលើទៅឃើញទេចឹងបានតែពេលឆាយើងកុំដាក់ប្រៃពេកយើងទុកញ៉ាំជាមួយទឹកត្រី Yummy, yummy, yummy. នំ